សួស្តីទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតដែលនៅក្នុងថ្ងៃនេះខ្ញុំនឹងមកឆ្លើយជាមួយនឹងសំណួររបស់ប្អូនស្រីដែលបានចោទសួរថាធ្វើបែបណាទើបបានសិភើចប់អញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំនឹងចែករំលែកនៅវិធីបួនដើម្បីឲ្យប្អូនអាចអាននៅសិភើមួយក្បាលចប់អញ្ចឹងតើនៅក្នុងនោះមានវិធីសាស្ត្រអ្វីខ្លះទី1ប្អូនត្រូវជ្រើសរើសសិភើឲ្យត្រូវនឹងចំណង់ចំណូលចិត្តរបស់ប្អូន តើការជ្រើសរើសសៀវភៅឲ្យត្រូវទៅនឹងចំណង់ចំណូលចិត្តរបស់ប្អូនបែបណាអញ្ចឹងខ្ញុំនឹងលើកសៀវភៅយកមកបង្ហាញប្អូនៗទាំងអស់គ្នាឧទាហរណ៍ថាប្អូនៗចូលចិត្តអានសៀវភៅរឿងអញ្ចឹងប្អូនជ្រើសរើសប្រភេទជាសៀវភៅរឿងរឿងនិទានរឿងកំប្លែងឬក៏រឿងបែបណាដែលជាប្រភេទរឿងឲ្យប្អូនយកមកអានសិនណាអញ្ចឹងប្អូនត្រូវជ្រើសរើសបែបសៀវភៅរឿងហ្នឹងទៅប៉ុន្តែបើប្អូនខ្លះគាត់ចូលចិត្តអានសៀវភៅរបៀបជា ទស្សនវិជ្ជារបៀបជាគំនិតរបៀបជាការអប់រំអីចឹងទៅយើងជាភាសាអង់គ្លេសមានថាជាភាសាអង្គ្លេសប្អូនអាចជ្រើសជាភាសាអង់គ្លេសបានឬក៏គំនិតហ្នឹងតដាលប៉ុន្តែប្អូនអត់ចេះភាសាអង់គ្លេសប្អូនអាចជ្រើសជាសៀវភៅភាសាខ្មែររបស់យើងបានណាអញ្ចឹងសៀវភៅឥឡូវមានការបកប្រែច្រើនអញ្ចឹងបើសិនជាយើងចាប់អារម្មណ៍ទៅលើមុខជំនាញមួយណាទៅលើភាសាមួយណាយើងអាចជ្រើសរើសទៅលើភាសាមួយហ្នឹងយកមកប្រើទៅ បន្តទៅទៀតក្រោយពេលដែលប្អូនទាំងអស់គ្នាបានជ្រើសរើសសៀវភៅដែលត្រូវទៅនឹងចំណង់ចំណូលចិត្តរបស់ប្អូនហើយប្អូនត្រូវតែជ្រើសរើសសៀវភៅឲ្យត្រូវនឹងចំណេះដឹងឲ្យត្រូវនឹងជំនាញហើយឲ្យត្រូវទៅនឹងគេហៅថាកម្រិតវប្បធម៌របស់ប្អូនឧទាហរណ៍ថាយើងបច្ចុប្បន្ននេះកំពុងតែរៀននៅអនុវិទ្យាល័យឬក៏វិទ្យាល័យអញ្ចឹងយើងទៅយកសៀវភៅដែលនៅខ្ពស់នៅថ្នាក់សាកលវិទ្យាល័យយកមកអានក៏យើងអត់មានអារម្មណ៍នៅក
ទៅយកសិភើថ្នាក់បញ្ញាបត្រចន់ខ្ពស់ឬក៏ថ្នាក់ដុកទ័រយកមកអានតើសួរថាប្អូនអាចមានសមត្ថភាពនៅក្នុងការយល់ដឹងទៅលើអត្ថន័យក៏ដូចជាពាក្យបច្ចេកទេសមួយចំនួននៅក្នុងនឹងដែរឬក៏អត់អញ្ចឹងហើយដែលវាចោទជាបញ្ហាឲ្យប្អូនត្រូវតែទៅជ្រើសរើសអ្វីដែលត្រូវកម្រិតរបស់ប្អូនត្រូវជ្រើសរើសសិភើដែលត្រូវទៅនឹងចំណង់ចំណូលចិត្តរបស់យើងហើយបន្ទាប់មកទៀតយើងត្រូវទៅជ្រើសរើសសិភើដែលត្រូវទៅនឹងកម្
ទី 3 គឺប្អូនត្រូវតែលើកទឹកចិត្តខ្លួនឯងនៅក្នុងការអានឧទាហរណ៍ថា ខ្ញុំ ជ្រើសសៀវភៅមួយនេះយកមកអាន ណា សៀវភៅមួយនេះយកមកអាន ខ្ញុំ ចូលចិត្តអានរឿងនិទាន ឬក៏ ខ្ញុំ ចូលចិត្តអានសៀវភៅបែបអប់រំ បែបជាគំនិត បែបជា គេហៅថាទស្សនវិជ្ជាអីចឹងជាដើមទៅ អញ្ចឹង ខ្ញុំ ជ្រើសសៀវភៅនេះយកមកអាន ព្រោះសៀវភៅនេះ មានដូចជារឿងអប់រំ មានទស្សនៈអប់រំ នៅក្នុងនឹង យល់ដឹងអំពីសង្គម យល់ដឹងអំពីមនុស្សអីជាដើម អញ្ចឹង ក្រោយពី ខ្ញុំ ជ្រើសត្រូវហើយ គឺ ខ្ញុំ យកវាមក ហើយ ខ្ញុំ លើកទឹកចិត្តខ្លួនឯង លើកទឹកចិត្តនឹង ឬក៏ លួងខ្លួនឯងនឹង យ៉ាងម៉េច ឧទាហរណ៍ថា នៅក្នុងសៀវភៅនេះ គឺមាន 221 រឿង អញ្ចឹង ប្អូន ចាប់ផ្ដើម ខ្ញុំ អាន 5 រឿង ឧទាហរណ៍ថា បើកទៅ គ្រប់ 5 រឿង បាន 5 រឿង ត្រូវ ចំណុច 1 នេះ ចាំ ប្អូន អាច យក នំ យក ស្ករ គ្រាប់ ឬក៏ យក ជា លុយ ក៏ បាន ណា 1000 2000 3000 យើង យក មក ដាក់ ប៉ុន្តែ បើ ប្អូន ដាក់ លុយ ប្អូន អាច ដាក់ អញ្ចេះ ដាក់ 5 រឿង តំបងហ្នឹងគឺ 500 ឬក៏ 1000 អញ្ចឹងទៅ អាន បន្ត មក ទៀត យើង អាន 5 រឿង ទៀត យើង ឡើង 1000 អញ្ចឹងទៅ ឡើង 5 រឿង ទៀត ឡើង 1500 អញ្ចឹងទៅ ហើយ ជា ការ លើក ទឹក ចិត្ត ឲ្យ ខ្លួន ឯង បើ ប្អូន ចូល ចិត្ត ញ៉ាំ ប្អូន អាច យក របៀប ក៏ គ្រាប់ ឬក៏ ជា ប្រភេទ នំ ដែល ប្អូន ចូល ចិត្ត ហើយ ដាក់ នៅ ចំណុច 1 ហ្នឹង ប្អូន ដាក់ note កន្លែង ហ្នឹង ទៅ ពេល ដែល អាន ទៅ ដល់ កន្លែង ហ្នឹង ប្អូន អាច ទៅ យក របស់ ហ្នឹង មក ញ៉ាំ បាន ជា ការ លើក ទឹក ចិត្ត ឲ្យ ខ្លួន ឯង មាន ន័យ ថា យើង ជោគ ជ័យ ហើយ ចំណុច 5 ចំណុច ហ្នឹង គឺ យើង ចាប់ ផ្ដើម ដាក់ ឲ្យ ខ្លួន ឯង ធ្វើ ហើយ យើង ធ្វើ បាន ជោគ ជ័យ អញ្ចឹង យើង លើក ទឹក ចិត្ត យើង អបអរ ជាមួយ នឹង ជ័យ ជម្នះ ដែល យើង ធ្វើ បាន ដំបូង ហ្នឹង ហើយ ប្អូន កុំ បោះ បង់ ចោល ណា ធ្វើ អញ្ចឹង រហូត ទាល់ តែ ប្អូន ចប់ សៀវភៅ មួយ ក្បាល ហ្នឹង ម្យ៉ាង ទៀត កាលណា ប្អូន អាន សៀវភៅ ហ្នឹង ចប់ មក ក្បាល ណា ប្អូន បន្ត សៀវភៅ ក្រោយ ប្អូន ទាល់ តែ អាន ចប់ ទៀត ហើយ កាលណា យើង ទម្លាប់ ណា ទម្លាប់ អាន មិន ចប់ នៅ សៀវភៅ ទិញ 100 ក្បាល គឺ អាន មិន ចប់ តាំង 100 ក្បាល នេះ បើ គោល ដៅ នៅ ក្នុង ការ អាន សៀវភៅ ឲ្យ ចប់ ខ្ញុំ អន់ និយាយ តទៅ នឹង ការ ប្រើ គោល ដៅ ដោយ ទិញ សៀវភៅ យក មក សម្រាប់ ជា ការ ស្រាវ ជ្រាវ ទេ ណា អូខេ ក្រោយ ពី ប្អូន បាន អនុវត្ត 3 ចំណុច ដែល ខ្ញុំ បាន លើក ឡើង នឹង ហើយ យើង សល់ ចំណុច ចុង ក្រោយ មួយ ទៀត គឺ ជា ការ ដាក់ វិន័យ ឲ្យ ខ្លួន ឯង ដាក់ វិន័យ ឲ្យ ខ្លួន ឯង គឺ ជា ចំណុច សំខាន់ ណា ប្អូន អាច ជ្រើស សៀវភៅ ដែល ប្អូន ចូល ចិត្ត ប្អូន អាច ជ្រើស សៀវភៅ ដែល ត្រូវ នឹង សមត្ថភាព របស់ ប្អូន
ូនលើកទឹកចិត្តខ្លួនឯងនៅក្នុងសិភៅនឹងហើយប៉ុន្តែបើសិនជាប្អូនគ្មានវិន័យនៅក្នុងការអានទេក៏ប្អូនមិនអាចអានសិភៅនឹងបានចប់ដែរឧទាហរណ៍ថាប្អូនមិញលើកទឹកចិត្តខ្លួនឯងនៅការដាក់នំដាក់ស្ករគ្រាប់ដាក់អីអីផ្សេងផ្សេងដាក់លុយអីចឹងជាដើមប៉ុន្តែប្អូនគិតថានឹងជារបស់ខ្ញុំដែរខ្ញុំចង់យកស្មារណាក៏បានខ្ញុំចង់ដកក៏បានបើខ្ញុំមិនអានខ្ញុំយកចេញក៏បានអញ្ចឹងជាសិទ្ធិរបស់ខ្ញុំប៉ុន្តែនេះវាសបង្ហាញថាប្អូនអត់មានវិន័យនៅក្នុងខ្លួនទេប្អូនអត់គោរពនៅគោលការណ៍ដែលប្អូនបានចាប់ផ្ដើមធ្វើទេអញ្ចឹងប្អូនត្រូវតែមានវិន័យឲ្យច្បាស់លាស់នៅក្នុងការអានសិភៅនឹងឲ្យច្បាស់ឥឡូវដាក់វិន័យខ្លួនឯងទៅអានគឺដឹងតែអាន5រឿងនឹងចាប់ទាញសិភៅនឹងមកគឺដឹងតែអានក្នុងមួយថ្ងៃនឹងធ្វើម៉េចបាន5រឿងហ្នឹងហើយបើមួយថ្ងៃនឹងប្អូនអានបាន5រឿងហ្នឹងហើយប្អូននៅមានចិត្តចង់អានបន្តទៀតប្អូនអាន5រឿងទៀតឲ្យចប់ហើយប្អូននឹងទទួលបានរង្វាន់នៅក្នុងហ្នឹងឯងប៉ុន្តែបើសិនជាប្អូនដាក់វិន័យឲ្យខ្លួនឯងថ្ងៃនេះខ្ញុំអាន5រឿងកុហកខ្លួនឯងស្អែកចាំអាន10រឿងស្អែកគ្មានផ្លូវស្អែកហើយស្អែកទៀតស្អែកហើយស្អែកទៀតសិភៅនឹងកំណត់ថាមួយខែអានឲ្យចប់ប៉ុន្តែឡើងដល់2ខែ3ខែមិនទាន់បានដល់ពាក់កណ្ដាលផងរវល់តែកុហកខ្លួនឯងចាំចេះចាំចោះចាំចេះចាំចោះរហូតទោះតែសិភៅនឹងអស់អារម្មណ៍លេងអានគឺຕົកចោលគៀនកលៀនជាងហើយចាប់ផ្ដើមទៅបណ្ណាគារទិញសិភៅមួយទៀតទិញមកឲ្យមើលតែក្របចំណងជើងទុកក្នុងទូវិញបាទអញ្ចឹងប្អូនតេញមកគឺអត់មានបានប្រយោជន៍មានសិភៅមិនបានអានក៏អត់បានប្រយោជន៍ណាអញ្ចឹងហើយប្អូនត្រូវតែអានវាដាក់វិន័យឲ្យខ្លួនឯង